កម្ពុជាកំពុងតែរីកចម្រើនកាន់តែខ្លាំងឡើងលើប្រព័ន្ធផ្សព្វផ្សាយទូរគមនាគមន៍ជាពិសេសគឺប្រព័ន្ធបណ្ដាញសង្គមដូចជា Facebook, YouTube និងបណ្ដាញសង្គមផ្សេងទៀតប្រព័ន្ធផ្សព្វផ្សាយមានតួនាទីសំខាន់ខ្លាំងណាស់សម្រាប់ស្ថាប័ននីមួយៗជាពិសេសក្នុងវិស័យជំនួញការផ្សព្វផ្សាយមិនត្រឹមតែធ្វើឲ្យអតិថិជនស្គាល់ពីផលិតផលឬសេវាកម្មនោះទេប៉ុន្តែថែមទាំងធ្វើឲ្យក្រុមហ៊ុនមានកេរ្តិ៍ឈ្មោះល្បីល្បាញនិងអាចរកប្រាក់ចំណេញបានច្រើនទៀតផងដូច្នេះហើយមិនថាបុគ្គលិកក្រុមហ៊ុនឬអាជីវករទេពួកគាត់ត្រូវមកសិក្សាជំនាញផ្នែកផ្សព្វផ្សាយដើម្បីភាពរីកចម្រើនក្នុងអាជីពការងារនិងមុខជំនួញរបស់ពួកគាត់ថ្មីនេះនៅតាមស្ថាប័នក្រុមហ៊ុននានាកំពុងតែត្រូវការបុគ្គលិកដែលមានជំនាញផ្នែកប្រព័ន្ធផ្សព្វផ្សាយឬយើងអាចហៅថាជំនាញផ្នែក media បុគ្គលិកដែលធ្វើការនៅក្នុងជំនាញផ្នែក media ទាមទារឲ្យចេះជំនាញកាត់តរូបភាពកាត់តវីដេអូ graphic វីដេអូនិងជំនាញថតជាដើមចំពោះការរៀនជំនាញផ្នែក media នេះខ្ញុំគិតថាវាជារឿងល្អមួយដោយសារតែប្រទេសកម្ពុជាយើងជាប្រទេសមួយដែលកំពុងតែទទួលការអភិវឌ្ឍអញ្ចឹងផ្នែកវិស័យmedia ផ្នែកជាលក្ខណៈថាជាផ្នែកខ្សែភាពយន្តឬក៏អីហ្នឹងគឺវាត្រូវការចាំបាច់ច្រើនដោយសារតែទី1ប្រទេសយើងកំពុងតែអភិវឌ្ឍអញ្ចឹងគឺផ្នែកវិស័យអស់ហ្នឹងវាត្រូវទាមទារការអភិវឌ្ឍដែរបងប្អូនមួយចំនួនក៏ចាប់អារម្មណ៍ទៅលើវិស័យ YouTuber ហ្នឹងច្រើនអញ្ចឹងការរៀនផ្នែក media ហ្នឹងក៏វាជាជ្រុងមួយនៃការអភិវឌ្ឍខ្លួនរបស់គាត់ដែរអញ្ចឹងវីដេអូរបស់គាត់អាចទទួលបានការតាក់ទាញពីសំណាក់ទស្សនិកជនរបស់គាត់គឺអាស្រ័យទៅលើការ design លើផ្នែកវីដេអូរបស់គាត់ដែរអញ្ចឹងវាជា technique មួយសម្រាប់ឲ្យគាត់ទទួលបាន subscriber ច្រើនឬក៏អីចឹងទៅលើ channel របស់គាត់ខ្ញុំមានភាពរីកចម្រើនខ្លាំងមែនទែនបន្ទាប់ពីបានសិក្សាជំនាញមួយនេះទាំងផ្នែកកាត់តរូបភាពផ្នែកវីដេអូផ្នែក sound ជំនាញហ្នឹងពិតជាមានអត្ថប្រយោជន៍ច្រើនមែនទែនដោយសារនាពេលបច្ចុប្បន្ននេះមានតម្រូវការច្រើនពាក់ព័ន្ធនឹងជំនាញមួយហ្នឹងអញ្ចឹងបើសិនជាយើងរៀនជំនាញហ្នឹងឲ្យបានកើតជាជំនាញយើងនឹងមានភាពងាយស្រួលក្នុងការរកការងារធ្វើទាំងពេញម៉ោងនិងក្រៅម៉ោងសម្រាប់ខ្ញុំការរៀន media នេះគឺពិតជាមានសារៈសំខាន់ហើយនឹងមានប្រយោជន៍ខ្លាំងសម្រាប់ការងារជាក់ស្ដែងដោយសារតែខ្ញុំបានយកមកអនុវត្តផ្ទាល់នៅកន្លែងការងារគឺមានភាពល្អប្រសើរច្រើនមែនទែនមានរឿងដែលពិសេសជាច្រើននៅក្នុង media ហ្នឹងគឺធ្វើឲ្យយើងមាន creative ថ្មីច្រើនហើយទៅទាន់សម័យកាលនៃការប្រែប្រួលរបស់ពិភពលោកដែរព្រោះដោយសារតែប្រព័ន្ធផ្សព្វផ្សាយឥឡូវនេះគឺមានសក្តានុពលខ្លាំងមែនទែនហើយការងាររបស់ខ្ញុំគឺមានភាពរីកចម្រើនខ្លាំងក្រោយការរៀនហើយយើងដឹងពីគន្លឹះសំខាន់របស់វាជាច្រើនដែលធ្វើឲ្យយើងអាចយកមកប្រើការទៅការងារលឿនជាងមុនផលិតភាពការងារច្រើនជាងមុនហើយដែលសំខាន់គឺយើងធ្វើមកមានគុណភាពច្រើនក្នុងរយៈពេលប្រហែលឆ្នាំនេះអ្នកសិក្សាជំនាញផ្នែក media មានចំនួនកាន់តែច្រើនឡើងនៅមជ្ឈមណ្ឌលសិក្សាមួយកន្លែងដែលមានឈ្មោះថា Play Media Club ជាមជ្ឈមណ្ឌលសិក្សាផ្នែក media អាជីពយើងសង្កេតឃើញថាអ្នកសិក្សានៅ Play Media Club ភាគច្រើនជាបុគ្គលិកក្រុមហ៊ុននិងជាអាជីវករជាពិសេសគឺអ្នករកលុយតាម YouTube ដែលគេនិយមហៅថា YouTuberការបង្រៀនរបស់លោកគ្រូគឺគាត់យកចិត្តទុកដាក់ខ្លាំងមែនទែនសម្រាប់បុគ្គលិកមកពីស្ថាប័នផ្សេងៗដែលបានទៅរៀននៅសាលារបស់គាត់អ្នកដែលគាត់មាន YouTube ហើយគាត់ចង់ក្លាយជា YouTuber អីហ្នឹងគឺគាត់ចាប់ផ្ដើមធ្វើ vlog ធ្វើអីខ្លួនឯងហ្នឹងគឺត្រូវមែនទែនព្រោះដោយសារតែជំនាញហ្នឹងគឺគាត់បរៀនទាំងអស់ទាំងវីដេអូទាំងការ design ហើយនឹង concept នៅក្នុងការធ្វើវីដេអូឲ្យមានភាពតាក់ទាញអីហ្នឹងគឺគាត់បង្រៀនហើយខ្ញុំគិតថាក្រោយពីការចូលរៀននេះគឺខ្ញុំមើលឃើញខ្លួនឯងគឺអាចទៅមុខកាន់តែបានវែងឆ្ងាយជាងនេះទៀតចា៎